បាទខ្ញុំបាទហេងថាសុវត្ថិសូមគោរពបងប្អូនជនជាតិខ្មែរទាំងអស់ព្រះសង្ឃជាទីសក្ការៈបងប្អូនយុវជនយុវតីដែលមានគំនិតជានិយមហើយដែលកំពុងតែនិយមតាមដានអានព័ត៌មាននៅក្នុង Facebook ជាទីមេត្រីថ្មីថ្មីនេះយើងបានឃើញលោកហ៊ុនសែនបញ្ចេញភាពខុសខើរបៀបជាខ្មែរក្រហមបាទដែលលោកហ៊ុនសែនជាអតីតខ្មែរក្រហមដ៏ខុសខើមួយរូបដែលលោកតែងតែនិយាយថាលោកបានស្អប់របបប៉ុលពតតែទីបំផុតឥឡូវនេះលោកកំពុងតែបញ្ចេញសកម្មភាពដ៏ខុសខើសាហាវព្រៃផ្សៃមិនខុសពីរបបប៉ុលពតទេថ្មីថ្មីនេះយើងសង្កេតឃើញមានបងប្អូនខ្មែរអ្នកជានិយមជាច្រើនបានបញ្ចេញឃ្លីបមានបងប្អូនខ្លះបាននិយាយពាក្យអសរោះខ្លះចំពោះលហ៊ុនសែនដោយសារមានភាពមានកំហឹងយ៉ាងខ្លាំងចំពោះអ្វីដែលរបបលហ៊ុនសែននិងលហ៊ុនសែនបានធ្វើខ្ញុំបានជួបស្គាល់អ្នកស្រីឌួងបូរីដែលជាវាគ្មិនមួយរូបយ៉ាងល្បីនៅក្នុង Facebook ហើយជាអ្នកសកម្មភាពមួយរូបដែលបានបញ្ចេញមតិជាច្រើនចំពោះសកម្មភាពនិងអំពើរបស់ហ៊ុនសែនបាទឥឡូវនេះអ្នកស្រីកំពុងតែនៅតាមខ្សែទូរស័ព្ទបាទជំរាបសួរអ្នកស្រីឌួងបូរីបាទជំរាបសួរបាទងងកងកាតាមទៅបាទអ្នកស្រីសុខសប្បាយទេបាទតាសុខសប្បាយធម្មតាបាទបាននៅអារម្មណ៍មិនល្អណាស់បាទខ្ញុំបានឃើញឃ្លីបអ្នកស្រីបាននិយាយយ៉ាងខ្លាំងចំពោះលហ៊ុនសែនតើអ្នកស្រីអាចរៀបរាប់ប្រវត្តិអ្នកស្រីបន្តិចយ៉ាងខ្លីប្រាប់ខ្ញុំថាតើអ្នកស្រីអតីតភាពជាអ្វីដែរតាំងពីជំនាន់ឆ្នាំមុនឆ្នាំ1975បាទបាទខ្ញុំមកសោះនំបរិយហើយក្តាមឡើយខ្ញុំជាកូនរបស់អតីតហ៊ានចាមកក្នុងស្រុកខ្មែរទៅហើយខ្ញុំមកពីខ្ញុំធំឡើងក្តីដឹងក្តីថាខ្ញុំក៏មកធ្វើការបន្តពីសម្បាយមកទៀតទៅស្ដេចខ្ញុំជាយុទ្ធជនចាស់សំណងដំណោះណាអូជើងបានន័យថាអ្នកស្រីជានាយទាហាននារីមួយរូបសម័យលោកលន់ណុលហើយចុះស្វាមីអ្នកស្រីចំណន់នោះធ្វើអ្វីដែរបាទចាប្តីរបស់ខ្ញុំកូននេះជានាយទាហានដែរចាគាត់បានឆ្លប់នៅក្នុងសម័យប៉ុលពតចាដូច្នេះក្នុងចាដូច្នេះក្នុង75ដែលចូលថាគាត់បានរៀបចំទីតុកពីសំពេញមកដល់កាណាផ្លូវនៅទីហើយប្រុកមុំចាក្នុងមុំមកទៅឯយកក្តីទៅសម្រាប់ចោលចាអូអញ្ចឹងបានន័យថាអ្នកស្រីជាអតីតនាយទាហានមួយរូបនិងជាភរិយានាយទាហានមួយរូបដែលមានស្មារតីស្នាជាតិហើយជាអ្នកដែលស្រឡាញ់សិទ្ធិសេរីភាពយ៉ាងខ្លាំងបំផុតដូច្នេះហើយបានជាអ្នកស្រីមានគំនិតជាច្រើនចំពោះអំពើអ្វីអ្វីទាំងឡាយដែលលោកហ៊ុនសែននិងរដ្ឋាភិបាលហ៊ុនសែនកំពុងតែធ្វើអញ្ចឹងសូមអ្នកស្រីស្ដាប់សំឡេងលោកហ៊ុនសែនបន្តិចជាមួយខ្ញុំហើយបន្ទាប់ពីស្ដាប់តើអ្នកស្រីមានយោបល់យ៉ាងណាដែរចំពោះលោកហ៊ុនសែនបាទសូមអញ្ជើញស្ដាប់ការនយោបាយទេសារនយោបាយធំជាងគេថាកម្ពុជាកំពុងមានសន្តិភាពអត់មាននយោបាយអត់មាននយោបាយនយោបាយអីតាមខុសអ្នកដែលចាត់ទុកថាវិបត្តិគឺវិបត្តិផ្ទាល់ខ្លួនហើយអ្នកដែលកំពុងសบายគឺប្រជាជនមកប្រទេសតែប៉ុណ្្នឹងទេអរគុណពេលឬមិនអីឡើយអាកម្មវិធីសពតមានអាខានដោយសារតែមនុស្សប៉ុណ្ណាពីរនាក់ឯណាអត់ប្រហ្នឹងអាអ្នកជាប់គុកប្រភេទប្រមាថអាហ្នឹងគឺវាជាប់គុកទៅវាការទុកក៏មានផងដែរព្រោះវាប្រភេទអាក្រក់វាត្រូវតែជាប់គុកដែរតើអ្នកស្រីយល់យ៉ាងណាដែរចំពោះកន្លងមកលហ៊ុនសែនបានបើកភ្លើងខៀលឲ្យតុលាការនិងអង្គការអង្គភាពពុករលួយរបស់លោកអមជំទៀងបានចាប់ណាបុគ្គលិកអង្គការស៊ីវិលនិងអ្នកតំណាងរាស្ត្រខ្មែរសួរថាតើក្រុមទាំងនោះជាមនុស្សអាក្រក់គួរតែជាប់គុកដែរឬទេបាទសូមមានប្រសាសន៍ខ្ញុំបានទួលលោកទួលសំផងហ្នឹងខ្ញុំដូចជាសំអាតចិត្តក្នុងខ្លោចាពួកឯងតង្វើរបស់ហ៊ុនតានបាត់ថ្ងៃនេះជាតង្វើបាត់ក្បត់របស់ប៉ុលពតគឺថាតំណំប៉ុលពតយ៉ាងណានោះឥឡូវខ្លាំងជាងប៉ុលពតទៀតចាហើយហ៊ុនតានមានកលល្បិចគ្រប់បែបយ៉ាងដើម្បីសម្លាប់អ្នកសាហាទៀតគឺថាជាងដូចជាក
គ្មានកថាថាយុទ្ធធម៌ក្នុងខ្លួនទេឲ្យតែមានកថាថាការប្រឆាំងមានការគេហៅយើងចង់រកយុទ្ធធម៌យើងចង់រកចិត្តនៅស្មោះត្រង់រកសន្តិភាពសម្រាប់ការរស់នៅក្នុងសង្គមថាដោយសង្កត់នឹងល្បិចកលអាក្រក់របស់ហ៊ុនសែនព្រៃតែតាមតាមជាបាត់ជាវិគេនៅក្នុងដាក់ទុកដើម្បីប្រយោជន៍ខ្លួនដូច្នេះហ៊ុនសែនមិនមែនជាមនុស្សដែលរស់នៅក្នុងកម្លៃវាទេហ៊ុនសែនជាអបកជាអបកចាស់សាសនារបស់អបកមកយកសម័យសម័យថ្មីអានេះប្រជាសុខបាយដើម្បីមូលលំដាប់អាចសម្បងយកសម័យរិនតាសេនាអានឹងខ្លាំងខ្លាយមកប្រើមកចាំសំណពេលស្មារតីប្រជាពលរដ្ឋតាមវិញខ្ញុំនឹងយកសមាហើយណាស់ណាស់អំពើដ៏ក្រក់របស់ហ៊ុនសែនតថ្ងៃនេះគឺថាធ្វើយ៉ាងណាដើម្បីដាក់សម្បាក់ឲ្យយើងនឹងប្រាប់នៅចំពោះអំពើក្បត់របស់គាត់ហើយម្យ៉ាងទៀតគាត់កំពុងតែបង្ហាញអីឲ្យយើងហ្នឹងគឺថាកັບប្រមិត្តទាំងអស់យើងស្គាល់ទាំងអស់កំដិតហ៊ុនសែនចា៎បាទខ្ញុំសង្កេតឃើញនៅពេលដែលហ៊ុនសែននិយាយម្ដងហ្នឹងគឺមានក្រុមអមិយអធំទៀះដៃអបអរសាទរឲ្យពួកហ្នឹងអ្នកខ្លះសុទ្ធតែជាអតីតមន្ត្រីសម័យសាធារណរដ្ឋទៀតហើយពេលដែលហ៊ុនសែននិយាយហ្នឹងគឺហើយអើសប្បាយដូចកូនក្មេងអញ្ចឹងតើអ្នកស្រីយល់យ៉ាងម៉េចដែរចំពោះអាមន្ត្រីក្បាលកញ្ចាស់ខ្លះដែលធ្លាប់ជាអតីតមន្ត្រីនៅរបបសាធារណរដ្ឋខ្លះជាអតីតកុម្មុយនីសប៉ុន្តែនៅពេលដែលហ៊ុនសែនទោះបីនិយាយត្រុសខុសឬត្រូវក៏ដោយនាំគ្នាទៀះដៃអបអរសាទរបាទចាមកយ៉ាងគេហៅថាអមិយធម៌លោកជឿនដើម្បីហ៊ុនតាំងក្លោកខួរហើយទីបន្តនេះគឺថាប្រយោជន៍ដល់នៃមុខថាដីស្រីរបស់ប្រជាជនឯកបបតុកតាំងតែយ៉ាងខ្លាំងរៀបយកដីយកទីទៅនោះជាបីនេះឯកបបតុកនោះដើម្បីធ្វើប្រយោជន៍យកទាំងប្រព័ន្ធចំណេញព្រមសម្បត្តិរបស់ជាតិទៅទុកកបាយរៀងខ្លួនដូចថាអមិយធម៌អស់នោះវាបានទីតាមនោះដែរចារបស់ទីតាមនោះដែរបាទតាមខ្ញុំសង្កេតឃើញទៅពួកអស់នឹងមិនមែនមនុស្សល្ងង់អ្នកអវិជ្ជាណាខ្លះមកពីសុខបរាំងអាខ្លះហ្នឹងក៏ធ្លាប់សិក្សារៀនសូត្រក៏មិនតែលឺហ៊ុនសែននិយាយខុសត្រូវអ្វីក៏ដោយគឺពួកអស់ហ្នឹងវាទៀះដៃដូចកូនក្មេងអញ្ចឹងបាទហើយបើសិនជាមនុស្សអវិជ្ជាមិនថាប៉ុន្តែអាខ្លះបាទក្បាលកញ្ចាស់ហើយជាអតីតសាស្ត្រាចារ្យជាអតីតអ្នកចេះដឹងក៏ប៉ុន្តែដោយហ៊ុនសែនណាបំពុកឲ្យមានបនស័កបាទនាំគ្នាហើយអើហើយអើដែលជារឿងមួយធ្វើឲ្យសង្គមខ្មែរយើងធ្លាក់ក្នុងភាពមហន្តរាយរហូតមកដល់សប្តាហ៍នេះហើយជាពិសេសពេលដែលឃើញមន្ត្រីខ្មែរឈួតអញ្ចឹងយួនសប្បាយចិត្តណាស់ហើយនៅក្នុងឃ្លីបនោះខ្ញុំបានលើនៅក្នុងឃ្លីបរបស់អ្នកស្រីដែលបានមានប្រសាសន៍កាលពីថ្ងៃមុននោះអ្នកស្រីបាននិយាយពីរឿងហ៊ុនម៉ាណែតតើអ្នកស្រីយល់ថាហ៊ុនម៉ាណែតពិតជាកូនបង្កើតហ៊ុនសែនដែរឬទេបាទចា៎តាអកំណុកពួកឯងឡើយខ្ញុំកញ្ជិលស្មាស់ពីថាទៅយកបាយរបស់យួនទៅថាប្រផ្នែកយួនគ្រឿនទៅតដីណាយួនគ្រឿនទៅតដីរបស់ខ្មែរមិនស្មាស់យួនគ្រឿនទៅតាំងតកាយប៉លប៉តរហូតដល់ដល់រហូតទៅដល់ស្បថ្ងៃមិនស្មាស់ខ្ញុំយល់ថាប្រពន្ធផងតែប្រផ្នែកគឺជាស្រីយួនហើយកូនមិនមានឈ្មោះថាហ្នឹងណាគេថាកូនហ្នឹងមិនមែនកូនខ្មែរទេកូនយួនមិនស្មាស់អាយួនហ្នឹងវាមកមកលើកបីយើងហើយវាកំពុងតែបំរុងហើយមានកំណត់ទ្រង់ការបំលំផ្នែកខ្មែរហ្នឹងហើយសំខាន់វានេះជាយួនមិនមែនខ្មែរទេហើយក្រុមបពុអាមិយអធំបយួនដែរមិនមែនខ្មែរទេអំមកថាខ្មែរដែរនោះក៏វាជាពួកបាយួនដែរមិនមែនពួកខ្មែរទេចាអញ្ចឹងឲ្យបងប្អូនប្រជាប្រដ្ឋច្រឡំអារ៉ាន់ថាយួនចាលោកថាយួនអញ្ចឹងបានន័យថាហ៊ុនសែនទោះបីមិនទាន់មានភស្តុតាងឲ្យច្បាស់ថាជាកូនយួនមិនយួនក៏ដោយប៉ុន្តែ 100% គឺហ៊ុនម៉ាណែតមិនមែនជាកូនហ៊ុនសែនទេមែនទេបាទចាតែមិនថាមិនកូនហ៊ុនសែនទេហើយឥឡូវនេះខ្ញុំចង់ប្រកាសអ្នកលោកទៀតក្នុងការបោះប្រទេសបរទេសនឹងថាសូមឲ្យបងប្អូនប្រជាពលរដ្ឋទូទាំងប្រទេសក្នុងប្រទេសក្រៅប្រទេសណាតាមយុវជនយុវនារីត្រូវតែស្កោតទោសត្រូវតែរោរឹងត្រូវតែរំលឹកណារំលឹកលើកអំពីហ៊ុនសែនហ៊ុនម៉ាណែតត្រូវឲ្យតែឲ្យហ៊ុនសែនហើយនឹងហ៊ុនម៉ាណែតទៅ check DNA ដើម្បីឲ្យដឹងថាតើហ៊ុនម៉ាណែតវាច្បាស់តែកូនឬមិនកូនបើមិនហ៊ុនសែនហ៊ានធ្វើទេនោះអាហ៊ុនសែនហ្នឹងវាក្បត់វាក្បត់ជាតិនយោបាយខ្មែរឲ្យយុនដើម្បីឲ្យហ៊ុនម៉ាណែតដាក់ចង់ស្នងនេះទំនោះបាត់ហើយចា៎បាទកិច្ចការនេះដូចក្នុងកុនចិនអញ្ចឹងព្រោះនៅឆ្នាំ1970ក្តី
1975 ក្តីមានកម្មាភិបាលរបស់យៀមមិញបានបង្កប់នៅក្នុងរដ្ឋាភិបាលនឹងកងទ័ពប៉ុលពតចុះតម្រង់តែឥឡូវនេះណានៅឆ្នាំ1975យើងបាត់អត្តសញ្ញាណដោយសារតែពួកកុម្មុយនីសខ្មែរកុម្មុយនីសបានបំផ្លាញដូចខ្ញុំនិយាយអត្តសញ្ញាណបានខ្មែរណាបញ្ជីជាតិខ្មែរហើយឆ្នាំ79យួនក៏ពំបានបង្កើតស្ថាប័ននេះដែរណារហូតដល់ឆ្នាំ90ប្រហែលហ្នឹងទើបរបបហ៊ុនសែនក្រោយពីធ្វើរដ្ឋប្រហារឆ្នាំ1998បានបង្កើតឲ្យមានបញ្ជីជាតិបាទគឺជាការយឺតពេលបាត់ទៅហើយដូច្នេះបញ្ហារឿងហ៊ុនម៉ាណែតមិនមែនជាកូនហ៊ុនសែននោះខ្ញុំជឿជាក់ថាហ៊ុនសែនប្រកាសជាមិនហ៊ានទេហើយប្រពន្ធហ៊ុនសែនក៏មិនហ៊ានដែរនេះជាចំណុចមួយដែលសពថ្ងៃនេះប្រជាជនខ្មែរយើងភាកច្រើនចាប់អារម្មណ៍តែភាកខ្លះពុំទាន់ចាប់អារម្មណ៍ទេដូចថ្មីថ្មីនេះយើងបានឃើញបងប្អូនខ្មែរអាមេរិកកាន់ខ្លះដែលរស់នៅសហរដ្ឋអាមេរិកក្តីនៅកាណាដាឬនៅបារាំងក្តីបានគាំទ្រហ៊ុនម៉ាណែតតើអ្នកស្រីយល់យ៉ាងណាដែរការត្រួតគាំទ្រហ៊ុនម៉ាណែតនឹងនាំឲ្យមានគ្រោះថ្នាក់ដែរឬទេបាទចំពោះវាសនាប្រទេសជាតិយើងបាទបាទខ្ញុំកាលនោះបងខ្ញុំយកខ្ញុំយកឃើញហើយនឹងឃើញមុខមាត់ឃើញរូបភាពនៅក្នុងវីដេអូក្តីឬមើលក៏ជារូបថតក្តីខ្ញុំសម្លឹងទៅឃើញអ្នកដែលគ្រប់គ្រងហ៊ុនសែនហ៊ុនសែនម្នាក់ដែរនៅប្រទេសក្រៅទៅកាណាអូស្ត្រាលីក៏អាមេរិកបារាំងអីចឹងគឺមិនមែនជាខ្វះខ្មែរទេនោះបាទខ្ញុំជឿក្បោះចឹងថាយួនគេប្រកបខ្លួនដើម្បីបកបកបកគុំនេះប្រកាន់កម្លាំងនេះដើម្បីសមលេខក្តីខ្មែរខ្ញុំអត់ជឿថាអពុអនុវេខ្មែរទេវេទយុនអង្ការបើសិនជាវេខ្មែរខ្លះនោះក៏ខ្មែរអឺលុកលុនចង់បានអាវិញត្រង់សម្បត្តិរបស់ជិតដើម្បីយកមកធ្វើប្រយោជន៍ដល់ខ្លួនហើយវាប្រជាខ្ញុំប្រជារបស់យុនដែរបាទបាទខ្ញុំគ្រាន់តែសូមបញ្ជាក់ប្រាប់បងប្អូនដែលគាំទ្រហ៊ុនម៉ាណែតថាអ្វីដែលបងប្អូនកំពុងធ្វើសូមបងប្អូនខ្លះដែលមកដល់អាមេរិកនៅមុនក្រោយឆ្នាំ1979ឬ80ឬមកថ្មីថ្មីនេះក៏ដោយសូមមេត្តាពិចារណាហើយមុននឹងលោកគាំទ្រលោកត្រូវមើលថាហ៊ុនម៉ាណែតជាបណ្ឌិតតើហ៊ុនម៉ាណែតដែលបញ្ចេញសារអ្វីមួយនៅក្នុងដើម្បីស្ដារសេដ្ឋកិច្ចខ្មែរពេលដែលហ៊ុនម៉ាណែតមកអាមេរិកដែរឬទេហើយក្នុងនាមហ៊ុនម៉ាណែតដែលជាមេបញ្ជាការរងនៃកងទ័ពខេមរៈភូមិន្ទបាទអគ្គបញ្ជាការរងតើហ៊ុនម៉ាណែតដែលយកកាតព្វកិច្ចរបស់ខ្លួនមកបង្ហាញបងប្អូននៅអាមេរិកឬនៅកាណាដាដែរឬទេបើហ៊ុនម៉ាណែតជាបណ្ឌិតខាងសេដ្ឋកិច្ចហ៊ុនម៉ាណែតគួរតែនៅបង្ហាញយោបល់ល្អល្អនៅជូនប្រជាជនខ្មែរយើងដែលរស់នៅក្រៅក្តីក្នុងក្តីដើម្បីជាប្រយោជន៍មួយក្នុងនាមខ្លួនឯងជានៅបណ្ឌិតសេដ្ឋកិច្ចក៏ប៉ុន្តែយើងមិនដែលឃើញហ៊ុនម៉ាណែតធ្វើកិច្ចការនេះទេគឺហ៊ុនម៉ាណែតមកប្រទេសអាមេរិកក្តីកាណាដាក្តីដើម្បីពង្រឹងគណបកប្រជាជនកម្ពុជានេះដូចខ្ញុំនិយាយហើយហ៊ុនម៉ាណែតបានប្រឆាំងនឹងរដ្ឋធម្មនុញ្ញខ្មែរក្នុងនាមខ្លួនជាឧត្តមសេនីយ៍ម្នាក់ដែលរដ្ឋធម្មនុញ្ញបានចែងថាស្ថាប័នស៊ីវិលស្ថាប័នយោធាស្ថាប័នប៉ូលីសគឺជាពិសេសស្ថាប័នកងទ័ពគឺជាស្ថាប័នឯករាជ្យបាទដូច្នេះហើយដោយសារពេលវេលាខ្លីខ្ញុំចង់សួរអ្នកស្រីថានៅពេលដែលបងប្អូនខ្មែរយើងកំពុងតែត្រូវហ៊ុនសែនក្តីតឡាការហ៊ុនសែនក្តីអង្គភាពពុករលួយរបស់ហ៊ុនសែនក្តីណាចាប់ចងឬក៏គំរាមរហូតដល់លោកកឹមសុខាដោយបញ្ហានាងស្រីមុំណានាងធីសវណ្ណថានោះតើទង្វើទាំងនេះត្រឹមត្រូវដែរឬទេបាទកាអរគុណលោកពួកអីការយើងមើលបាត់ថ្ងៃយើងឃើញថាទង្វើនេះជាទង្វើបំបត្តិគណៈបកស្ដាយប្រឆាំងហើយម្យ៉ាងទៀតយើងស្រីទីលានយើងមកធ្វើនុយដើម្បីជាបងប្អូនខាងអីថាបកប្រឆាំងដើម្បីគណៈគុកហើយទេពិសេសនោះប្រទេសនេះគឺថាគណៈដាមកព្រះមកណប់ខ្ញុំតែងទៅតែកណប់ព្រោះខ្ញុំតែងដឹងថាកណប់ណប់ដាក់ក្បាលទៅក្រោមហើយខ្ញុំពើអក្រក់ខ្លាំងពេកហើយធ្វើបាបប្រជាជនមួយឆ្នាំទឹកដីទីសពបាត់ទឹកដីមិនប្រជាជនទាំងទីស្រុកអត់ដែរអត់ទឹកដីនេះតាមតាមខ្នងនេះតាមព្រៃបាទបាទខ្ញុំតោះឥឡូវអស់ពេលហើយអញ្ចឹងសរុបសេចក្តីទៅបានន័យថាអ្វីដែលអង្គញទៀងធ្វើអ្វីដែលតឡាការហ៊ុនសែនធ្វើអ្វីដែលហ៊ុនសែនធ្វើគឺក្នុងកលល្បិចទាំងអស់ដោយពួកគណៈបកប្រជាជនកម្ពុជាខ្លាចចាញ់ឆ្នោតនៅឆ្នាំ2017ឬ2018នេះដូច្នេះបាទខ្ញុំសូមអរគុណចំពោះអ្នកស្រីហើយ
ខ្ញុំជឿចាក់ថាថ្ងៃណាមួយខ្ញុំនឹងសម្ភាសជាមួយអ្នកស្រីទៀតបាទសូមអរគុណសូមជម្រាបលាបាទបាទអរគុណបាទអរគុណជម្រាបលាចា៎